ចាសសូមគោរពនឹងជម្រាបសួរទៅដល់ពុកម៉ែបងប្អូននៅតែងតែនិយមតាមដានព័ត៌មាននិងចំណេះដឹងផ្សេងៗតាមរយៈបណ្ដាញសង្គមយូធូបជាទីមេត្រីខណៈនេះដែរនេះខ្ញុំមានអត្ថបទព័ត៌មានខ្លីមួយជាមួយជម្រាបជូនពុកម៉ែបងប្អូនទស្សនានិងស្ដាប់កំសាន្តនេះមានចំណងជើងថាក្រុមជួយចិត្តអស់លទ្ធភាពសັບផ្សាយលោកអុកញ៉ាឌួងឆៃ បងអស់សាសូមទៅកូនប្រុសមីឪពុកចាឲ្យប្រាប់ទៅពូមីងបងប្អូនយ៉ាងដូចនេះថាចាតើប្រាប់ពូមីងបងប្អូនថាយ៉ាងណានោះសូមតាមដានជាមួយនឹងខ្ញុំទាំងអស់គ្នាចាចាកាលពីថ្ងៃម្សិលមិញនេះអ្នកលេងបណ្ដាញសង្គមវេសប៊ុកចាបានបង្ហាញអារម្មណ៍អាណិតដល់កូនប្រុសកូនស្រីរបស់លោកអុកញ៉ាឌួងឆៃខ្លាំងចាពេលបានឃើញវីដេអូរបស់ក្មួយស្រែកហៅប៉ា ចាចំណាយទឹកចិត្តឪពុកពេលបានលឺសំឡេងកូនប្រុសកូនស្រីស្រែកហៅប៉ាភ្លាមភ្លាមចាស្ទើរតែចង់ទៅជួបចាកូនកូនភ្លាមតែម្ដងចាចាជាក់ស្ដែងកាលពីថ្ងៃម្សិលមិញនេះនៅលើបណ្ដាញសង្គម Facebook របស់លោកអុកញ៉ាឌួងឆៃបានបង្ហោះសារកូនស្រីពៅកៅភ្នែករបស់ប៉ាហៅរកប៉ានឹកប៉ាណាស់ ចាឌួងឆៃចំណែកឯកូនប្រុសទី2របស់លោកចាក៏បានចាសំទោសក៏ដូចកូនស្រីរបស់លោកដែរចាហើយក៏ចាហើយលោកក៏បានបង្ហោះសារចាថាពុកសុំទោសណាកូនប្រុសមីឪពុកចាពុកបានព្យាយាមអស់ពីលទ្ធភាពនិងសមត្ថភាពរបស់ពុកហើយណា ចាពុកសន្យានឹងខិតខំប្រឹងប្រែងធ្វើឲ្យបានល្អជាទីបំផុតដើម្បីកូនកូនណាចាប់ពីពេលនេះចាសូមអរគុណចាណាពូមីងបងប្អូនទាំងអស់គ្នាចំពោះការបារម្ភស្រឡាញ់រាប់អានណាអ្វីៗដែលនៅសល់ទុកឲ្យព្រំលិខិតចាប្រេងវាសនានិស័យនិងពេលវេលាជាអ្នកកំណត់ទៅចុះណាបាទចាឌួងឆៃ ចាជាមួយគ្នានោះផងដែរក៏មានបងប្អូនជាច្រើនបានចូលមកខមមិនយ៉ាងប្រងព្រឹត្តចាចង់ឲ្យលោកទាំងពីរនាក់ត្រូវរើគ្នាតែក៏មានបងប្អូនខ្លះថាបើអស់និស័យហើយនោះចាមានតែបណ្ដោយទៅតាមពេលវេលាតែប៉ុណ្ណោះចាចាតបតខ្លឹមសារព័ត៌មានខ្លីដែលនាងខ្ញុំបានជម្រាបជូនសូមបញ្ចប់ត្រឹមហ្នឹងសូមអរគុណសូមជម្រាបលា